បាទសូមអនុញ្ញាតគោរពនិងជម្រាបសួរទៅដល់ប្រិយមិត្តបាទក៏ដូចជាបងប្អូនលោកពូលោកមីងបាទជាទីគោរពពីខ្ញុំបាទសំណាងលោកឡានបាទថ្ងៃនេះដែរបាទខ្ញុំបាទទៅកាត់បានរថយន្តមួយគ្រឿងទៀតហើយមកធ្វើការថតចែកជូនទៅដល់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកចង់ទិញទូជិះជាលក្ខណៈគ្រួសារតូចផងដែរបាទសម្រាប់រថយន្តមួយគ្រឿងនេះគឺមានឆ្នាំ2002ពុកម៉ែបងប្អូនបាទពណ៌ទឹកប្រាក់បាទម៉ាក Kia Visto បាទសម្រាប់ឡាន Kia Visto គឺជាឡានប្រភេទលក្ខណៈគ្រួសារតូចណាពុកម៉ែបងប្អូនបាទជាប្រភេទឡានអូតូបាទអញ្ចឹងឡានគ្រឿងនេះគឺមានពណ៌ទឹកប្រាក់ឡានពណ៌ដែលពេញនិយមបាទប្រើប្រាស់នៅស្រុកយើងបាទមុននឹងខ្ញុំបាទធ្វើការថត live លម្អិតទៅដល់រថយន្តគ្រឿងនេះបាទសម្រាប់ពុកម៉ែបងប្អូនថ្មីៗដែលមកកាន់ channel ខ្ញុំបាទហើយដែលមិនទាន់បានចុចអក្សរ Subscribe និងដាក់សញ្ញារូបកណ្ដឹងទេសូមបងប្អូនចុចម្នាក់មួយបាទដើម្បីទទួលបាននៅព័ត៌មានរថយន្តថ្មីៗមួយទឹកម៉ាកផ្សេងៗទៀតដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅនិងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរបាទសម្រាប់ឡានបាទកុំឲ្យចំណាយពេលយូរបាទតាមដានជាមួយបងប្អូន 4-5 នាទីជាមួយការថតលម្អិតអំពីរថយន្តមួយគ្រឿងនេះបាទសម្រាប់រថយន្ត Kia Visto បាទដូចបងប្អូនមកឃើញហ្នឹងនៅស្រស់ស្អាតមែនទែនបាទឆ្នាំ2002បាទឡាននេះគឺលក្ខណៈ full option ណាបងប្អូនបាទគឺប្រអប់លេខធំម៉ាស៊ីនធំបាទហើយមានពងមួយទៀតបាទពងសុវត្ថិភាពមួយទៀតហើយជាមួយនឹងទឹកថ្នាំដោយបងប្អូនមកឃើញក៏នៅស្រស់ស្អាតមែនទែនពណ៌ទឹកប្រាក់គឺអត់មានប្រវត្តិស្ងោដូរពណ៌ឬក៏បាញ់ពណ៌ទេបាទគឺពណ៌ទឹកប្រាក់គឺនៅស្រស់ស្អាតមួយជុំតែម្ដងជាមួយនឹងអត់មានការស្លេកស្លកឬក៏ឆ្កូតកន្លែងណាទេបាទសម្រាប់ផ្លាកលេខវិញគឺផ្លាកលេខភ្នំពេញ W បាទ74ខ្សែគុតបាទផ្លាកលេខខ្ពស់មែនទែនហើយជាមួយនឹងចង្គៀងខាងមុខគឺនៅស្រស់ស្អាតទាំងសងខាងតែម្ដងអត់មានស្លេកស្លកឬក៏ស្អាប់បែកបាក់ទេបងប្អូនបាទគឺនៅស្រស់ស្អាតមែនទែនបាទសម្រាប់រថយន្ត Kia Visto គឺជាប្រភេទរថយន្តបាទលក្ខណៈគ្រួសារតូចបាទបងប្អូនមានសមាជិក 3-4 នាក់បាទអាចដាក់បានហើយបាទអញ្ចឹងតម្លៃវិញគឺសមរម្យផងដែរវាស្មើទៅនឹងម៉ូតូទេអាចលើសលួសតិចតួចបាទ2000ជាងអញ្ចឹងបងប្អូនទិញឡានជិះបាទគឺបងប្អូនមានសុវត្ថិភាពហើយបាទអត់ក្តៅអត់ត្រូវពលឺថ្ងៃហើយអត់ត្រូវទឹកភ្លៀងបាទបងប្អូនអាចដាក់សមាជិកបានច្រើនណាបងប្អូនបាទអញ្ចឹងតម្លៃសមរម្យទេហើយឡាននេះគឺស៊ីសាំងតិចមែនទេបាទ Kia Visto គឺស៊ីសាំងតិចទេបាទសម្រាប់សាច់ដែកវិញគឺអត់មានបញ្ហាទេបងប្អូនសាច់ដែកគឺហាប់ណែនតែម្ដងបាទសាច់ដែកគឺហាប់ណែនអត់មានជួរកាវបៀកទេបាទទឹកថ្នាំស៊ីនតែម្ដងបងប្អូនអញ្ចឹងសម្រាប់ឯកសារគឺឯកសារគ្រប់ណាបងប្អូនបាទឈៀកពុនផ្លូវគឺរួចរាល់ជាស្រេចបាទឯកសារគ្រប់អញ្ចឹងឡានមួយគ្រឿងនេះគឺបងប្អូនយកទៅគឺប្រើប្រាស់បាទសំបកកង់យ៉ាន់ថ្មីបាទគឺនៅស្រស់ស្អាតមែនទែនសំបកកង់គឺនៅ 80% ហើយបងប្អូនអញ្ចឹងសម្រាប់ទឹកថ្នាំបងប្អូនមកឃើញក៏នៅអែមមែនទែនបាទអញ្ចឹងខ្ញុំបានធ្វើការថតលម្អិតបាទគ្រប់ជ្រុងជ្រោយបាទដើម្បីពុកម៉ែបងប្អូនបាទងាយស្រួលបាទសម្រាប់ចិត្តហើយនឹងមកមើលឡានផ្ទាល់ទៀតនៅកន្លែងបងប្អូនបាទសម្រាប់ឡាននេះបងប្អូនមកឃើញនៅថ្មីមែនទែនបាទបងប្អូនទាំងមុខទាំងក្រោយទឹកថ្នាំក៏នៅស្អាតទាំងលើក្រោមសងខាងអត់មានបញ្ហាទេបាទជាពិសេសគឺសបកកង់គឺថ្មីទាំង4គ្រាប់តែម្ដងណាបងប្អូនបាទសបកកង់គឺនៅថ្មីទាំង4តែម្ដងយ៉ាន់ស្អាតទៀតបាទឡានគឺធានាជូនគឺឡានជាប្រភេទឡានអត់មានបុកមានប៉ះហើយអត់មានពុកច្រេះទេទឹកថ្នាំក៏នៅស៊ីនមួយជុំតែម្ដងបាទសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តក៏ដូចជារាជធានីបាទដែលចង់បានបាទរថយន្តជាលក្ខណៈគ្រួសារតូចជិះបាទឡានគ្រឿងនេះក៏នៅស្រស់ស្អាតបាទ Kia Visto ឆ្នាំ2002ជាពិសេសឡាននេះគឺមានពងសុវត្ថិភាពមួយទៀតផងដែរបាទបន្តិចទៀតខ្ញុំបាទនឹងកាត់ថតជូនខាងក្នុងបាទដើម្បីបងប្អូនបាទងាយស្រួលបាទមើលបាទឡានគឺទឹកថ្នាំនៅស្អាតហើយបាទសុំកញ្ចក់គឺបំពាក់ទៅដោយ inox រួចរាល់ជាស្រេចណាបងប្អូនបាទតោទឹកសុំកញ្ចក់រួចរាល់ជាស្រេចអញ្ចឹងឡាននេះគឺរួចរាល់រៀបចំរួចរាល់ហើយអញ្ចឹងសម្រាប់ផ្នែកខាងក្នុងណាបងប្អូនបាទនៅថ្មីបាទជាមួយនឹងជញ្ជាំងទ្វារក្លុកកលៀតសងខាងក៏នៅថ្មីជញ្ជាំងទ្វារហាប់ណែនតែម្ដងបងប្អូនអត់មានបញ្ហាទេបាទឡានគឺនៅស្រស់ស្អាតមែនទែនបាទជាមួយនឹងស្បែកពូកបាទកម្មញ៉ៃស៊ីនបាទកម្មញ៉ៃស៊ីនតែម្ដងនៅថ្មីអត់មានស្លេកស្លកឬក៏លហែកអីទេបាទជញ្ជាំងទ្វារខង់ហ្នឹងដូចគ្នាដែរបាទនៅថ្មីមែនទែនបងប្អូនមកឃើញគ្រឿងជួរគឺនៅថ្មីទាំងអស់តែម្ដងជាមួយនឹងស្លាបព្រិលម៉ាស៊ីនត្រជាក់គឺនៅថ្មីអត់មានបែកបាក់អីទេបាទអញ្ចឹងឡានគឺនៅថ្មីណាស់បងប្អូនបាទនេះជាពងបាទនេះពងបាទពងសុវត្ថិភាពមានមួយបាទ Kia Visto កម្រមានបងប្អូននេះឡាននេះមានបាទ02មានពងមួយអញ្ចឹងបាទស្លាបព្រិលម៉ាស៊ីនត្រជាក់ក៏ដូចជាម៉ាស៊ីនត្រជាក់ក៏នៅត្រជាក់ខ្លាំងបងប្អូនបាទ Kia Visto គឺជាប្រភេទឡានអូតូបងប្អូននេះប្រអប់លេខធំបងប្អូនបាទអញ្ចឹងយើងធ្វើដំណើរទីជិតទីឆ្ងាយគឺអត់មានបញ្ហាទេជាមួយប្រអប់លេខបាទជាមួយនឹងមញេគឺនៅដំណើរការផងដែរបាទម៉ាស៊ីនត្រជាក់គឺត្រជាក់ខ្លាំងមែនទែនបងប្អូនអ ចឹងតម្លៃក៏សមរម្យទេអញ្ចឹងបងប្អូនអាចមានលទ្ធភាពទិញជិះហើយ2000ជាងណាបងប្អូនតែយើងអាចចំណេញបាទអាចដាក់សមាជិកគ្រួសារបានច្រើនបាទតាបឡូខាងមុខនៅថ្មីបាទអត់មានបញ្ហាទេបាទនៅថ្មីមែនទែនគ្រឿងជួរគឺនៅថ្មីផងដែរបាទសម្រាប់កងតួគីឡូកងតួសាំងគឺអត់បញ្ហាទេបងប្អូននៅដំណើរការទាំងអស់ផងដែរបាទបាទខ្ញុំបាទនឹងធ្វើការថតលម្អិតបាទជូនបងប្អូនបាទនៅខាងក្រោយក៏ដូចជាប្លុកម៉ាស៊ីនបន្តិចទៀតនេះបាទបាទឡានក៏នៅស្អាតបាទស្របត្រីណុកសុំទ្វារស្របត្រីណុកអស់ហើយបាទនៅស្អាតមែនទែនបាទសម្រាប់ខាងក្រោយវិញដូចគ្នាបងប្អូននៅថ្មីបាទស្រោមពូកក្លុកកលៀតនៅថ្មីស្រោមពូកគឺនៅថ្មីអត់មានលហែកដាច់ដោចទេបាទនៅថ្មីទាំងអស់មកដែរអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទរុះរាន់ឡើងដែលចាប់អារម្មណ៍រថយន្តជាលក្ខណៈគ្រួសារតូចបាទអញ្ចឹងអាចធ្វើការសាកសួរខ្ញុំបាទបានបាទចំពោះលេខទូរស័ព្ទនិងតម្លៃបាទបងប្អូនដាក់នៅខាងក្រោមវីដេអូឬក៏បងប្អូនមានពេលវេលាគ្រប់គ្រាន់អាចមកមើលឡានបងប្អូននៅទីតាំងក៏បានដែរនៅរាជធានីភ្នំពេញបាទអាចទាក់ទងតាមលេខទូរស័ព្ទបាទខ្ញុំបាទដាក់ខាងក្រោមវីដេអូផងដែរបាទសម្រាប់ឡានមួយគ្រឿងនេះបងប្អូនបានឃើញហើយបាទខ្ញុំបាទថតលម្អិតបាទរួចរាល់ហើយខាងមុខខាងក្រោយបាទអញ្ចឹងមកតាមដានជាមួយប្លុកម៉ាស៊ីនវិញម្ដងបងប្អូនបាទខ្ញុំបានថតប្លុកម៉ាស៊ីនបាទសម្រាប់ Kia Visto ឆ្នាំ2002មួយគ្រឿងនេះគឺប្លុកម៉ាស៊ីនក៏នៅស្អាតណាស់បងប្អូនអត់មានលិចប្រេងឬក៏ប្រវត្តិរុះរើម៉ាស៊ីននេះទេបាទម៉ាស៊ីននៅថ្មីបងប្អូនជាមួយនឹងកលុកកលៀតសាច់ដែកគឺអត់មានបុកមានប៉ះឬក៏ពុកច្រេះទេអញ្ចឹងឡានមួយគ្រឿងនេះក៏នៅសំណុំស៊ីនច្រើនណាស់បងប្អូនបាទលេខតួឲ្យនៅទាំងអស់ផងដែរបាទកលុកកលៀតនៅស្រស់ស្អាតអញ្ចឹងអាគុយគឺថ្មីទេបងប្អូនអាគុយនៅថ្មីបាទអញ្ចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍បាទរុះរាន់ឡើងបាទឡាននេះគឺនៅថ្មីនៅស្អាតបាទធានាជូនបាទបាទឡាននេះបងប្អូនឃើញនៅមួយជុំតែម្ដងទាំងទឹកថ្នាំក៏ដូចជាប្លុកក្នុងម៉ាស៊ីនបាទនៅស្អាតមែនទែនបាទអញ្ចឹងខ្ញុំបាទនឹងថតខាងក្រោយបាទជូនពុកម៉ែបងប្អូនបាទគ្រប់ចុងជ្រោយតែម្ដងទៅបាទបាទទឹកថ្នាំក៏នៅស្អាតបងប្អូនឃើញទេបាទអត់មានស្លេកស្លកឬឆ្កូតអីទេបាទនៅថ្មីមែនទែនបាទសម្រាប់ Kia Visto ខាងក្រោយគឺទលាយជាង Morning បងប្អូនបាទហើយតម្លៃក៏ធូរជាងដែរបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានសមាជិកបាទ2 3នាក់4នាក់អីដាក់បានហើយបាទអញ្ចឹងខាងក្រោយគឺទលាយបងប្អូនអាចដាក់អីវ៉ាន់បានច្រើនបាទនេះមានខ្សែ speaker ទៀតអញ្ចឹងបងប្អូនដែលស្រឡាញ់ speaker អាចទិញ speaker ដាក់បានណាបងប្អូនបាទខ្សែមានស្រាប់ជាមួយនឹងគ្រឿងជួរនៅហាប់ណែនតែម្ដងបាទសងខាងប្រព័ន្ធភ្លើងនៅដំណើរការផងដែរបាទអត់មានបញ្ហាទេអញ្ចឹងឡាននេះគឺនៅស្អាតបងប្អូនក្លុកកលៀតសាច់ដែកនៅថ្មីតែម្ដងអញ្ចឹងបាទខ្ញុំបាទធ្វើការថតគ្រប់ជ្រុងជ្រោយហើយអញ្ចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍អាចធ្វើការធ្វើអំណងចុះបាទឬក៏ចង់ដឹងព័ត៌មានលម្អិតបាទអាចធ្វើការសាកសួរខ្ញុំបាទបានបាទនៅព័ត៌មានបន្ថែមបាទនៅតាមទូរស័ព្ទឬក៏បងប្អូនអាចមកមើលឡានផ្ទាល់បាទដើម្បីធ្វើតេស្តឡាននៅកន្លែងបងប្អូនផ្ទាល់ក៏បានដែរបាទជាចុងក្រោយខ្ញុំបាទសូមអរគុណបាទទៅដល់ពុកម៉ែបងប្អូនដែលតែចំណាយពេលវេលាតាមដានការ live របស់ខ្ញុំបាទបាទមុនខ្ញុំបាទជម្រាបលាបាទសូមបងប្អូនថ្មីដែលចូលមកកាន់ Channel ខ្ញុំបាទហើយបែរមិនទាន់បានចុចអក្សរ Subscribe និងដាក់សញ្ញារូបកណ្ដឹងបាទដែលមានពណ៌ក្រហមនៅខាងក្រោមវីដេអូសូមបងប្អូនចុចម្នាក់មួយបាទដើម្បីទទួលបាននៅព័ត៌មានថ្មីរថយន្តម៉ាកផ្សេងទៀតមួយទឹកតម្លៃក្រោមវិសានិងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរបាទខ្ញុំបាទសំណាងសូមអរគុណនិងសូមជម្រាបលា។